មន្ត្រីច័ន្ទផ្ពោះនៃមន្ទីរ8ជ័យវរមន្ទី7ឬក៏មន្ទីរ8កុមាកុនធៈបុផាខេត្តសៀមរាបគឺបានណែនាំទៅដល់ក្រមគិលិនុបដ្ឋៈកម្ពុជាថាបើធ្វើជាគ្រូពេទ្យត្រូវតែមានបេះដូងជាពេទ្យដើម្បីបង្ហាញឲ្យឃើញពីការលះបង់គ្រប់យ៉ាងដើម្បីជួយសង្គ្រោះអាយុជីវិតរបស់ប្រជាជនកម្ពុជា លោកសាស្ត្រាចារ្យគុនលៀងឈុនលោកជានាយករងមន្ទីរពេទ្យជ័យរមន្ទី7ឬក៏ហៅថាមន្ទីរពេទ្យកុមារគន្ធបុប្ផាជាខេត្តសិមរៀបបានថ្លែងយ៉ាងដូចនេះនៅក្នុងកិច្ចប្រជុំបូកសរុបការងារប្រចាំឆ្នាំ2021និងលើកទិសដៅការងារឆ្នាំ2022របស់គណៈគិលានុបដ្ឋាកម្ពុជាធ្វើនៅខេត្តសិមរៀបកាលពីថ្ងៃទី27ឧសភាលោកបន្តទៀតថានៅអំឡុងនៃការរាតត្បាតជំងឺ Covid-19 ដែលយនុបថាបានចូលរួមប្រយុទ្ធប្រឆាំងយ៉ាងខ្លាំងក្លាដែលនិយាយបានថាក្រុមគ្រូពេទ្យជាវីរៈបុរសអើសឬកងតបអើសដែលសកម្មភាពនេះបានបង្ហាញឲ្យឃើញពីការលះបង់គ្រប់ប្រភេទយ៉ាងដើម្បីជួយសង្គ្រោះអាយុជីវិតរបស់ប្រជាពលរដ្ឋកម្ពុជាបាទទុបីជាដឹងថាខ្លួនប្រជុំទៅនឹងគ្រូថ្នាក់គ្រូពេទ្យវិលីដែរទាំងនេះហៅថាធ្វើជាពេទ្យដែលមានបេះដូងជាពេទ្យ លោកបន្តថាទូបីជាគិលិអឺបីទូបីជាគិលិនិឧបធៈមួយចំនួនធំបានគ្រប់ក្រមសិលធម៌ភៀបសុចរិតយុត្តិធម៌និងភក្តីនឹងការមើលថាអ្នកជំងឺប្រកបដោយវិជ្ជាជីវៈក៏ពិតមែនប៉ុន្តែក៏នៅមាននៅគិលិនិឧបធៈមួយចំនួនតូចមិនធាន់បានអនុវត្តគ្រប់ក្រមសិលធម៌បានល្អដែលធ្វើឲ្យមានការប៉ះពាល់ដល់វិស័យសុខាភិបាលរបស់យើង ចំណែកលោកអ៊ុនសានប្រធានក្រុមប្រឹក្សាគណៈគិលានុបដ្ឋាជាតិបានមានប្រសាសន៍ថាគណៈគិលានុបដ្ឋាកម្ពុជាជាការបង្កើតឡើងក្នុងគបអំណងគឺពង្រឹងការលើកកម្ពស់សុខមាលភាពជូនដល់ប្រជាពលរដ្ឋស្របតាមគោលនយោបាយជាតិកាត់បន្ថយបាតុភិបអវិជ្ជាមានបណ្ដាមកពីការមិនគោរពឲ្យបានត្រឹមត្រូវនៅគោលការណ៍ក្រមសិលធម៌វិជ្ជាជីវៈថែទាំនិងដើម្បីការពីកិត្តិយសនិងអសរភាពរបស់ វិទ្យាជីវៈនិងដើម្បីធ្វើជាងណាឲ្យសម្រេចបាននៅទិសដៅសំខាន់សំខាន់ក្នុងការអនុវត្តឲ្យស្របទៅតាមក្រមសិលាធម៌ផ្ដល់ការថែទាំព្យាបាលអ្នកជំងឺឲ្យមានគុណភាពគិលានុបដ្ឋាដែលប្រកបវិទ្យាជីវៈថែទាំទាំងសេវាសាធិរណៈនិងឯកជនត្រូវតែគោរពកិច្ចការរបស់ខ្លួនដោយការចប់បញ្ជីការនិងមាននៅអញ្ញាប័ន ក្នុងការប្រកបវិទ្យាជីវៈថែទាំស្របតាមព្រះរាជក្រមស្ដេចអំពីការគ្រប់គ្រងអ្នកប្រកបវិទ្យាជីវៈវិស័យសុខាភិបាលដើម្បីជាប្រយោជន៍នៅក្នុងការលើកកំពស់វិទ្យាជីវៈថែទាំនៅកម្ពុជាលោកបានបន្តថាឥឡូវនេះសម្រាប់មុនទី8ណាដែលមានគិលានុពដ្ឋាកអឺគ្រប់ជាក្រុមសិលធរភិបសុជរិតយុធធរនិងភក្តីភិបក្នុងការមើលថែទាំអ្នកជំងឺជំងឺប្រកបដោយវិទ្យាជីវៈនិងត ту បានការលើកទឹកចិត្តនិងរំវ័នផងដែរ